រាជបុររដ្ឋដែលរស់នៅក្បែរមវត្តុនលេត្រាយអរេក្ស័តមិនឆ្ងាយប្រហែលពីរាជធានីភ្នំពេញបានបង្រខាងស្ដីប្រិបារំអំពីការបណ្ដឹងចាញ់ក្រៅខើញមានការចាក់ថ្មក្នុងទុនលេដែលជាការពង្រិចដីសម្រាប់ការអភិវឌ្ឍរបស់ក្រុមហ៊ុនឯកជនមួយដែលអភិបាលខេត្តកណ្ដាលហាក់ស្ទាក់ស្ទើរក្នុងការបង្រខាងឈ្មោះរបស់ក្រុមហ៊ុននេះ ប៉ុន្មានសប្តាហ៍ចុងក្រោយនេះអ្នកធ្វើដំណើរតាមសាលាងពីភ្នំពេញឈ្មោះតើត្រូវរៃខ្សាត់នៃភូមិសាស្ត្រស្រុកល្វីអែមខេត្តកណ្ដាលនិងឃើញសកម្មភាពនៃការចាក់ថ្មដើម្បីភ្ជាប់គ្នាក្នុងទឹកដែលជាការពង្រីកដីចូលក្នុងទឹកទន្លេលោកកុងសុផាន់អភិបាលខេត្តកណ្ដាលបានប្រាប់ VOE នៅថ្ងៃច័ន្ទនេះថាការចាក់ថ្មចូលទន្លេក្នុងភូមិសាស្ត្រអរេក្សាត់ជាការអភិវឌ្ឍរបស់ក្រមហ៊ុនអឯកជនមួយដែលលោកថាបានជួលដីរបស់រដ្ឋនៅតាមតំបន់ប៉ុន្តែលោកមិនបានបញ្ជាក់ថាក្រមហ៊ុននោះមានឈ្មោះអ្វីឬអភិវឌ្ឍអ្វីនោះទេពាក់ព័ន្ធនឹង បងនេះព្រោះតាមពិតវាស្ថិតនៅក្នុងការដែលដូចជាក្រុមហ៊ុនមួយលោកជួលដីរដ្ឋនៅជួលមន្ទីរដែកដីបោះហ្នឹងណាដែលជួលដីរដ្ឋដែលជួលដីដែកដីបោះហ្នឹងហើយសហការជាតិហ្នឹងចាប់ទប់ជើងឆ្កះដែលថាទឹកលើវាជួលឡើងជួលហ្នឹង ឃើញជ្រៅមិនដែលដល់ពលីទៅវិញទៅទឹកប្រาะទៅវិញទៅអាហ្នឹងមើលទៅมันជ្រៅយ៉ាងហ្នឹងมันជ្រៅបងនេះផលិតពីម្ចិនទេបាទក្នុងផលិតពីនេះបើសិនជាមើលសាវពីតលេនេះមនុស្សពិភព t តែវាអាចមិនជាពពាន់នឹងតែទឹកទេអាភិបាលខេត្តរូបនេះបានឲ្យដឹងទៀតថាការចាក់ថ្មចូលទន្លេនេះក្រុមការងារអញ្ញាធិរនិងក្រសួងពពាន់កំពុងសិក្សាបន្តទៀត លោកបន្ថែមថាការសកបាហ្នឹងនៅលើទទួងពាក់ព័ន្ធទាំងអស់ព្រោះពាក់ព័ន្ធនឹងដីមួយជួរនេះក៏ហៅថាដីដុសដីដុសបានហ្នឹងរត់បានជួលជួលឲ្យក្រុមហ៊ុនក្នុងការនិវត្តកាលពីថ្ងៃទី2ខែកក្កដាអភិបាលខេត្តរូបនោះបានប្រាប់សារព័ត៌មានខ្មែរថាលោកមិនបានដឹងអំពីការចាក់ថ្មនៅតំបន់រែកស័តនោះទេក្រោយរូបភាពនៃគំនរថ្មត្រូវបានចែករំលែកតាមប្រព័ន្ធសង្គមជាបន្តបន្ត ស្រាប់តែមានការចាក់ថ្មចូលទន្លេនេះប្រជាពលរដ្ឋបានដឹងនៅមិនឆ្ងាយពីទឹកទន្លេបានបញ្ហាជាដីប្រម្រាមអំពីការបណ្តឹងចេញនៅពេលខាងមុខគណៈពួកគេมันមានព័ត៌មានអំពីការអភិវឌ្ឍនៅទីនោះនៅឡើយទេ លោកគ្រឿនរាវិតអាយុ27ឆ្នាំជាប្រជាពលរដ្ឋម្នាក់ដែលរស់នៅទីនេះតាំងពីកើតមកបានប៉ราบអ្នកសារព័ត៌មាន VOA កាលពីប្រ tháng ច័ន្ទថាលោកមិនដឹងថាការចាក់ថ្មក្នុងទិលេនេះសម្រាប់គម្រោងអអ្វីនោះទេដោយសារមិនដដែលឃើញអាញាធរលោកប៉ราบប្រជាពលរដ្ឋឲ្យដឹងពីរឿងនេះទេលោកក៏មានការប្រិយបារម្ភខ្លាចប៉ះពាល់ដល់ទីជម្រករបស់លោកនៅពេលខាងមុខ ខ្ញុំព្រួយជាព្រួយហ្មងតែព្រួយបានតែព្រួយនឹងគំដឹងធ្វើអីការភូមិឃុំគេមិនអើទៅមិនតិចហ្មងអ្នកខ្លះគេចាក់អញ្ចឹងគេត្រូវការមានបលិមានអីមកមើលណានេះអត់មានគេស្ងាត់ជ្រាបហ្មងស្ងាត់ជ្រាបអញ្ចឹងយើងអត់ហ៊ានណានឹងគេធ្វើអីប្រកាសចំណាយអ្នកស្រីដួងណាវីអាយុ34ឆ្នាំមានកូន2នាក់ក្នុងបន្ទុកប្រាក់ VOA ថាអ្នកស្រីក៏ដូចជាអ្នកភូមិផ្សេងទៀតមានការប្រឹងប្រែងអំពីផពផាស់ពលលើកន្លែងរស់នៅរបស់ប្រជាពលរដ្ឋខណៈអ្នកស្រីដ៏រស់នៅចិត្តកន្លែងចាក់ថ្មនោះមិនទាន់មាន អ្នកស្រីបានຖາມថាបើសិនគម្រោងនេះប៉ះពាល់ដល់កម្លាំងរុះនៅរបស់អ្នកស្រីអ្នកស្រីយ៉ាងពៀវនឿយឲ្យផ្ដោតសំណងសំរុំដើម្បីមានលទ្ធភាពរកទីតាំងថ្មីសំរុំក្នុងការរុះនៅបន្តទៀតលក្ខខណ្ឌវិជាពលរដ្ឋនឹងថាຫມត់មួយទៅຫມត់មួយថាបើឲ្យជាសំណងវិជាពលរដ្ឋហ្នឹងអាចគិតថាឲ្យទៅអាចទៅទីញដីនៅណាអាចផងផ្ទះបានអញ្ចឹងវិជាពលរដ្ឋគាត់ទៅស្រាវជ្រាវដែរគាត់ចេញដែរប៉ុន្តែបើថា អាចចេងកទេអត់ជាសំឡងហើយពលរដ្ឋក៏អត់សុខចិត្តដែរគ្នាបាត់ដីណានៅចាំមើលតើបន្តទៅមុខទៀតព្រោះឥឡូវយើងឃើញហ្នឹងឃើញគេបោមឲ្យគេតលាក់ថ្មយើងឃើញហីពលរដ្ឋម្នាក់ទៀតដែលជាចាស់ទុំក្នុងភូមិរៃខ្សាត់លោកដួងបុតអាយុ76ឆ្នាំបានប្រាប់ VOA ថាលោកមិនហ៊ានតតាំងនឹងការសម្ដែងចិត្តរបស់រដ្ឋាភិបាលនោះទេប៉ុន្តែលោកសូមអោយតែផ្ដាល់ជាសំឡងសំរុំដល់រូបលោក គេឲ្យយើងຮູ້ប៉ណ្ណាយើងយកប៉ណ្ណាណែព្រោះថាយើងតែប្រឡងបណ្ណជាមួយនឹងច្បាប់គឺយើងអាចប្រឡងបានទេណែដោះស្រ័យអីទៅយើងយើងអាចគេថាມັນលោបលួនពេកណែມັນចង់បានពេកមើលទៅទៅតាមទីផ្សារដូចវាថាយើងចេញពីកន្លែងហ្នឹងទៅមានតែតំណន់មួយទៀតវាអាចសំរមោទងារអាចទិញบ้านយើងធ្វើបាននៅទៅគេចង់អភិវឌ្ឍទៅໃສទៅ ព្រះជាពុរដ្ឋនៅតំបន់នោះបានឲ្យដឹងថាកាលពីមុនពួកគេសង្កេតឃើញមានតែការបងសាច់លើចាក់នៅតាមមាត់ទន្លេតែប៉ុណ្ណោះប៉ុន្តែប្រហែលប្រមាណ២ខែចុងក្រោយនេះមានការចាក់ថ្មចូលក្នុងផ្ទៃទឹកទន្លេបែរគ្នានលាយដែលព្រះជាពុរដ្ឋធ្លាប់អาศ័យផលធ្វើកសិកម្មតាមដំណាំម្លែប្រដាញ់ទឹកលោកដូចច័ន្ទមេខុមរៃខ្សាត់ប្រាប់ VOA ថាលោកមិនបានដឹងកន្លែងចាក់ថ្មចូលទឹកទន្លេនោះជាការអភិវឌ្ឍសម្រាប់គម្រោងអ្វីឬរបស់ក្រុមហ៊ុនណានោះទេ នឹងកូនកាឲ្យបន្តបន្តតែយើងឲ្យអត់តន់តឹងថាជាធ្វើអីខ្លះយីឥឡូវនឹងកំពុងតែតាមក្រុងកាវាគាត់ចុះមកពិនិត្យមើលណាតាមខេត្តខំមុនស្រីនេះទៅមកប្រធានកម្មវិធីផ្នែកស្រាវជ្រាវនឹងតស៊ូមតិរបស់សមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកឹមហុងបានប្រាប់វិញនៅថ្ងៃច័ន្ទនេះថាអាញាធរហធ្វើឲ្យប្រជាពលរដ្ឋមានភាពស្រពេចស្រពិលឬកាក់ចាក់ថ្មចុះទុនលេនេះឬក្នុងការអភិវឌ្ឍគម្រោងណាមួយ លោកថាអញ្ញាធិការគូតាមបញ្ជានៅក្នុងរបាយការណ៍ឬព័ត៌មានច្បាស់លាស់អំពីគម្រោងអភិវឌ្ឍន៍នៅតំបន់នោះ ប្រសិនបើមានគម្រោងច្បាស់លាស់វិញឬក៏មានការដឹងឮពីស្ថាប័នណាមួយក៏បីធ្វើការផ្សព្វផ្សាយឲ្យបានច្បាស់ទៅដល់ប្រជាពលរដ្ឋជាពិសេសអ្នកពាក់ព័ន្ធនឹងគួរតែទទួលបានព័ត៌មានประกอบទៅដោយច្បាប់និងគណនីយភាពក្នុងនាមស្ថាប័នសាធារណៈជាពិសេសអ្វីដែលយើងចង់ដឹងដែរនោះគឺការធ្វើរបាយការណ៍វិដ្ដបាយផលបប៉ពលបតិឋានថាតើបានធ្វើច្បាស់លាស់ដល់ទេហើយបានកំណត់ដែរទេថាការចាក់ដីចូលទន្លេនេះវានិងបប៉ពលយ៉ាងដូចម្តេចទៅ នៅចរន្តទឹកតលេហើយនឹងអធនធានមជាជាតិនៅក្នុងចរន្តទឹកតលេមេគង្គនេះបាទលោកពេជ្រស្រស់រដ្ឋធានកណបៈយុវជនកម្ពុជាដែលបានបង្ហាញរូបថតនៃការចាក់ថ្មនេះលើ Facebook របស់លោកកាលពីកន្លងទៅបានប្រវេអេនៅថ្ងៃច័ន្ទនេះថាលោកមានការសោកស្ដាយណាស់នៅពេលដែលសម្បត្តិធម្មជាតិត្រូវបានលុបជាបន្តបន្តដោយរួមមានបឹងកောက်បឹងតំពុននិងបឹងតាមុកជាដើមតលេ ជាសម្បត្តិរបស់ធម្មជាតិនិងសម្បត្តិជាតិទាំងមូលហើយមិនមែនឲ្យទៅក្រុមអត្តជនទៅធ្វើតាមសេរីទម្រឹងចេះចឹងទេហើយបើរដ្ឋចង់បានការអភិវឌ្ឍយើងរើមើលកន្លែងណាដែលអភិវឌ្ឍកម្ពស់ប៉ះពាល់ទៅសម្បត្តិជាតិហើយនិងទៅសម្បត្តិរបស់រដ្ឋទៅយើងអាចទៅដល់បានគឺដោយជីវទលីអញ្ចឹងពីមុនពីណាពីណីមកវានៅរក្សាបានតម្រុងដើមស្អាតល្អដល់ពេលឥឡូវយើងឲ្យអភិវឌ្ឍមួយជា2ពី3ពី4យូយូទៅទលីចាក់ទៅមុខនឹងរួមតូចតើនៅពេលដែលទឹកមក ទីក្រុងភ្នំពេញដំណើរទៅត្រូវ VOA មិនទាន់អាចសូមការអធិប្បាយពីលោកខុនស្រេងអភិបាលរាជធានីភ្នំពេញនិងលោកមេតមីភក្តីណែនាំពីរបស់រដ្ឋាភិបាលរាជធានីភ្នំពេញបានទេនៅថ្ងៃច័ន្ទនេះនិយាយការពីខែកណ្ឌាលខ្ញុំលាស់លិបលិប VOA